នមោតស្សភគ្គវតោអរហតោសម្មាសម្ពុទ្ធាសនមោតស្សភគ្គវតោអរហតោសម្មាសម្ពុទ្ធាសនមោតស្សភគ្គវតោអរហតោសម្មាសម្ពុទ្ធាសាបន្ទាប់ពីការធ្វើបទនមស្ការចំពោះគុណប្រតនត្រៃនេះទៅទូប្រាប់បង្គំខ្ញុំប្រការណាទាំងពីរព្រះអង្គសូមក្រាបថ្វាយបង្គំសម្ដេចព្រះមហាសង្ឃរាជទាំងពីរគណៈសូមក្រាបថ្វាយបង្គំសម្ដេចព្រះសង្ឃនាយកសម្ដេចព្រះសង្ឃនាយករងសម្ដេចព្រះរាជគណៈព្រះមន្ត្រីសង្ឃប្រធានាធិរៈគ្រប់គ្រប់ព្រះអង្គជាទីសក្ការៈទូប្រាប់បង្គំខ្ញុំបុគ្គលថ្មភាពទាំងពីរព្រះអង្គសូមថ្វាយប្រពរប្រកករណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាសូមថ្វាយប្រពរសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរនរោត្តមមុនីនាថសីហនុនៃព្រះរាជាណាចក្រកម្ពុជាសូមថ្វាយប្រពរសូមចម្រើនពរសម្ដេចត្រង់ឯកឧត្តមលោកជំទាវនិងពុទ្ធបរិស័ទកម្មវិធីសិក្សាព្រះត្រៃបិដកដែលផ្សាយចេញពីវត្តព្រះពុទ្ធឃោសាចារ្យហៅថាចិនដំដែកសង្កាត់ស្រះចកខណ្ឌដូនពេញរាជធានីភ្នំពេញបានចូលមកបន្តកម្មវិធីសិក្សាជាបន្តទៅទៀតយើងកំពុងតែសិក្សានៅក្នុងសតនបិដកមជ្ឈមនិកាយឧបរិបណ្ណសកៈបិដកភាគ26នៅក្នុងទេវតហវៈក្នុងសូត្របញ្ចតយសូត្រទី2តកតងទៅនឹងឧបមាដោយពីនិចថ្ងៃនេះប្រគុណម្ចាស់ញោមញាតពុទ្ធបរិស័ទបន្តការសិក្សាទៅលើសូត្រនេះជាបន្តទៅទៀតដែលតកតងទៅនឹងការបញ្ញត្តិអត្តតាគឺបញ្ញត្តិខ្លួនដែលពាក់ព័ន្ធជាមួយនឹងសញ្ញាខណ្ឌដែលប្រព្រឹត្តទៅក្នុងភូមិទាំង3ថាតើការយល់ឃើញនៅសញ្ញាទាំងឡាយទាំងពងដែលមាននៅមិនមានជាដើមអាចដោយប្រការណានីមួយក្តីនោះយើងបានសិក្សាក្នុងភាគ1ភាគ2ភាគ3កន្លងមកហើយថ្ងៃនេះយើងក្នុងសិក្សាបន្តទៅទៀតដើម្បីរំលឹកឲ្យល្អិតតាក់ទងទៅនឹងសញ្ញាដែលប្រព្រឹត្តទៅក្នុងភូមិទាំង3នោះថាតើដូចម្ដេចម្ដាខ្លះយើងនឹងបានសិក្សាលម្អិតទាំងអស់គ្នានៅក្នុងខណៈនេះអញ្ចឹងជាដំបូងនេះសូមនិមន្តនឹងអញ្ជើញបើកនៅសតនបិដកភាគ26មកដល់ទំព័រ62យើងនឹងចាប់ផ្ដើមសិក្សានៅជាបន្តនៅក្នុងឃ្នាបលេខ33ជាបន្តទៅទៀតដែលតកតងទៅនឹងតថេដែលពពន់អំពីការដាច់សូន្យនឹងនៅការមិនកើតទៀតជាដើមថាតើអត្ថសេចក្តីនេះមានន័យដូចម្ដេចម្ដាខ្លះនោះយើងនឹងសិក្សានឹងអានទាំងអស់គ្នានៅខ្លឹមសារដើមហើយយើងមកសិក្សាពិភាក្សាលើខ្លឹមសារទាំងអស់គ្នានមស្ការព្រះមហាបញ្ញាលង្ការោគណៈថ្វាយគុំព្រះអង្គគុណាម្ចាស់សូមលោកម្ចាស់អាននៅក្នុងឃ្នាបលេខ33ជាខាងដើមសិនលោកម្ចាស់ដើម្បីយកខ្លឹមសារមកសិក្សាទាំងអស់គ្នាសូមអរតនីនិមន្តគណៈសាធុសាធុសាធុ
ទូព្រះមង្គមខ្ញុំបករណាសូមលើកហថាអភិវន្ទមន្តនកាយវិចារចិត្តទាំង3នមស្ការចំពោះប្រជុំព្រះរតនត្រ័យទាំង3មានព្រះពុទ្ធរតន1ព្រះធម្មរតន1និងព្រះសង្ឃរតន1ជាទីគោរពស្ការៈស្មើដល់ជីវិតសូមក្រាបថ្វាយបង្គំព្រះអង្គគ្រូព្រះរតនវិសុទ្ធិវង្សគៀនចរាតព្រះរាជាគណៈថ្នាក់កិត្តិយសនៃព្រះជាណាចក្រកម្ពុជាព្រះអង្គគ្រូជាគ្រូសុទ្ធស្ដាមនៃវត្តប្រពុទ្ធខោសាចារ្យចិនដំណៃកណ្ដាលយ៉ាងទៀតព្រះអង្គគ្រូជាស្ថាបនិកនៅក្នុងកម្មវិធីសិក្សាបត្រៃ3ដកជាទីគោរពស្ការៈដល់ខ្ពង់ខ្ពស់មិនលើសូមចម្រើនពរដល់ញោមញាតិពុទ្ធបរិស័ទសប្បុរសប្រុសស្រីទាំងអស់ដែលបាននឹងកំពុងតាមដានទស្សនានៅក្នុងកម្មវិធីសិក្សាបត្រៃ3ដកជារៀងរាល់ថ្ងៃជាទីរាប់អានគឺរយៈពេលក្តីនៅក្នុងពធស្មារតីបានឱកាសនឹងបានអាននៅខ្លឹមសារនៅក្នុងបត្រៃ3ដកភាគ26នៅក្នុងសុត្តន3ដកមជ្ឈមនិកាយឧបរិបណ្ណសិកៈសូត្រទី2ឈ្មោះថាបញ្ចតយៈសូត្រញោមញាតពុទ្ធបរិស័ទបើកមកដល់ទំព័រ62ហើយអញ្ជើញមើលលេខ33ស្មារតីនឹងបានអានដូចតទៅមនាលភិក្ខុទាំងឡាយបណ្ដាសមណព្រាហ្មណ៍ទាំងនោះពួកសមណព្រាហ្មណ៍ណាបញ្ញត្តិនៃការដាច់សូន្យនៅសេចក្តីវិនិច្ឆ័យនៃការមិនកើតទៀតរបស់ដែលមាននៅមនាលភិក្ខុទាំងឡាយបណ្ដាសមណព្រាហ្មណ៍ទាំងនោះពួកសមណព្រាហ្មណ៍ណាបញ្ញត្តិថាអត្តាកាលស្លាប់ទៅហើយជាសភាវៈមានសញ្ញាទាំងឥតមានរោគសមណព្រាហ្មណ៍ពួកនេះបដិសេធពាក្យរបស់សមណព្រាហ្មណ៍ទាំងនោះពួកសមណព្រាហ្មណ៍ដ៏ចម្រើនណាបញ្ញត្តិថាអត្តាកាលស្លាប់ទៅហើយជាសភាវៈមិនមានសញ្ញាទាំងឥតមានរូបសមណព្រាហ្មណ៍ពួកនេះបដិសេធពាក្យរបស់សមណព្រាហ្មណ៍ទាំងនោះពួកសមណព្រាហ្មណ៍ដ៏ចម្រើនណាក្តីបញ្ញត្តិថាអត្តាកាលស្លាប់ទៅហើយជាសភាវៈមានសញ្ញាក៏មិនមែនមិនមានសញ្ញាក៏មិនមែនទាំងមិនមានរូបសមណព្រាហ្មណ៍ពួកនេះបដិសេធពាក្យរបស់សមណព្រាហ្មណ៍ទាំងនោះដំណើរនោះតើព្រោះហេតុអ្វីព្រោះថាសមណព្រាហ្មណ៍ដ៏ចម្រើនទាំងអស់នោះតែងប្រកាន់និយាយថាមានសញ្ញាក្នុងអនាគតតែងពោលនៅការជាប់ជំពាក់គឺតណ្ហាតែមួយយ៉ាងយើងទាំងឡាយនឹងកើតក្នុងលោកខាងមុខដោយអាការៈដូច្នេះយើងទាំងឡាយនឹងកើតក្នុងលោកខាងមុខដោយអាការៈដូច្នេះឈ្មោះកាលចេញទៅដើម្បីជួញប្រែតែងមានសេចក្តីត្រេះរិះយ៉ាងនេះថាវត្ថុនេះនឹងមានដល់អញដោយសារហេតុនេះអញនឹងបានដោយវត្ថុនេះដោយសារហេតុនេះសេចក្តីនេះមានឧបមាយ៉ាងណាសមណព្រាហ្មណ៍ដូចចម្រើនទាំងនោះប្រហែលគ្នានឹងឈ្មោះរមែងប៉ុនប៉ងថាយើងទាំងឡាយនឹងកើតក្នុងលោកខាងមុខដោយអាការៈដូច្នេះយើងទាំងឡាយនឹងកើតក្នុងលោកខាងមុខដោយអាការៈដូច្នេះក៏មានឧបមាយ៉ាងនេះដែរមនាលភិក្ខុទាំងឡាយតថាគតនឹងច្បាស់នៅដំណើរនោះថាពួកសមណព្រាហ្មណ៍ដ៏ចម្រើនណាបញ្ញត្តិនៅសេចក្តីដាច់សូន្យនៅសេចក្តីវិនិច្ឆ័យនៃការមិនកើតទៀតរបស់សត្វដែលមាននៅសមណព្រាហ្មណ៍ទាំងនោះជាអ្នកមានភ័យព្រោះសកាយៈខ្ពើមរអាមសកាយៈតែងស្ទុះត្រឡប់ទៅរកសកាយៈវិញដដែលសណោជាប់ចំណងដងដោយដែលគេចងភ្ជាប់នឹងសសរឬនឹងបង្គោលតែស្ទុះវល់ជុំវិញសសរឬបង្គោលនោះឯងសេចក្តីនេះមានឧបមាយ៉ាងណាសមណព្រាហ្មណ៍ដ៏ចម្រើនទាំងនេះជាអ្នកមានភ័យព្រោះសកាយៈខ្ពើមរអើមសកាយៈតែស្ទុះត្រឡប់ទៅរកសកាយៈវិញដដែលក៏មានឧបមាយ៉ាងនោះឯងមនាលទិដ្ឋិនោះជាសង្កតធម៌ដ៏ក្រោធក្រៀតចំណែកខាងការរលត់ទៅនៃសង្ខារទាំងឡាយមានពិតព្រះនិព្វាននោះក៏មានពិតលុះព្រះតថាគតដឹងច្បាស់ដូច្នេះហើយជាអ្នកឃើញនៃការរលាស់ចេញនៃសង្កតធម៌នោះកន្លងនៅសង្កតធម៌នោះក៏ណាក៏ណាយើងសិក្សាប៉ុណ្្នឹងសិនណាលោកចាក៏ណាបងក្រុម
នៅក្នុងគ្នេបលេខ33នេះទៀតយើងបន្តទៅនឹងទេសនាមួយដែលសមណព្រាមដែលគាត់យល់អំពីការបញ្ញត្តិបញ្ញត្តិខ្លួនហ្នឹងម្ចាស់ណាបញ្ញត្តិខ្លួនហ្នឹងថាដាច់សូន្យបានន័យថាដាច់សូន្យហ្នឹងគឺឧឆេតតតិហ្នឹងបានន័យថាតែស្លាប់ទៅហើយវាសូន្យហើយមិនមានអីការកើតតទៅទៀតទេអត់មានទេរបស់ដែលមាននៅមនាលភិក្ខុទាំងឡាយបដាសមណព្រាមនោះពួកសមណព្រាមដែលបញ្ញត្តិថាខ្លួនដែលស្លាប់ទៅហើយមានសភាវៈមានសញ្ញាជាសភាវៈមានសញ្ញាទាំងអត់មានរោគហ្នឹងហើយអញ្ចឹងសមណព្រាមហ្នឹងឈ្មោះថាបដិសេធសមណព្រាមដែលលោកយល់ថាសមណព្រាមដ៏ចម្រើនដែលបានយល់ថាការស្លាប់ទៅមានសភាវៈមិនមានសញ្ញាទាំងអត់រោគអញ្ចឹងវាខុសគ្នាលោកចាស់ណាខុសគ្នាត្រង់ថាមួយគឺគាត់យល់ថាដាច់សូន្យដល់ដាច់សូន្យតែធម្មតាដាច់សូន្យវាគ្មានសញ្ញាដល់សមណព្រាមដែលលោកពិចារណាដោយល្អិតទៅគាត់ថាគឺមិនមានទេគឺវាគឺសញ្ញាហ្នឹងគឺស្លាប់បានន័យថាអ្នកដែលស្លាប់ខ្លួនដែលស្លាប់ទៅវាមិនមែនដាច់សូន្យទេអញ្ចឹងគាត់ថាសភាវៈលោកវាមិនមានសញ្ញាតែប៉ុណ្ណឹងអាហ្នឹងលោកចង់យល់ថាអញ្ចឹងលោកម្ចាស់គណៈបងគ្រូវាផ្សេងគ្នាអញ្ចឹងហើយអញ្ចឹងបានសមណព្រាមជំនឿទៀតលោកពោល7បដិសេធថាសញ្ញាហ្នឹងមានក៏មិនមែនទៀតហ្នឹងហើយអញ្ចឹងគឺឃើញថាមានការយល់ហ្នឹងខុសគ្នាអញ្ចឹងតើការយល់ដែលខុសគ្នាយ៉ាងដូចនេះនេះតើលោកម្ចាស់មានចំណុចណាដែលត្រូវលើកឡើងមកសិក្សានិងមានការងាយឆ្ងល់ដែរទេក្នុងគណៈនេះសូមលោកម្ចាស់និមន្តទៀតគណៈសាធុព្រះអង្គគ្រូខ្ញុំញាតពុទ្ធបរិស័ទបន្ទាប់ពីបានស្ដាប់ឬក៏បានអាននៅខ្លឹមសារនៅក្នុងចំណុចសោតបញ្ចតយៈសោតទី2ខណ្ឌលេខ33ទំព័រ62 63រួចមកហើយខ្ញុំញាតពុទ្ធបរិស័ទដែលមិនទាន់បានជ្រៅជ្រះឬក៏មុជជ្រៅនៅក្នុងបត្រៃបៃដកទេខ្ញុំញាតប្រកាសជាងឿងឆ្ងល់ហើយនៅក្នុងចំណុចនេះដែលនៅក្នុងចំណុចនេះពួកសមណព្រាមពួកខ្លះហ្នឹងគាត់ប្រកាន់នៅការបញ្ញត្តិដាច់សូន្យនៅសេចក្តីវិនិច្ឆ័យនៃកម្មការទៀតរបស់អ្នកដែលមាននៅហើយគាត់បដិសេធពាក្យរបស់ពួកសមណព្រាមដែលបញ្ញត្តិថាអត្តាការស្លាប់ទៅហើយជាសភាវៈមិនមានសញ្ញាទាំងអត់មានរោគហើយសមណពួកសមណព្រាមនេះបដិសេធពាក្យរបស់សមណព្រាមទាំងនោះពួកសមណព្រាមដែលចម្រើនណាក្តីបញ្ញត្តិអត្តាការស្លាប់ទៅហើយជាសភាវៈមានសញ្ញាក៏មិនមានសញ្ញាក៏មិនមែនអសមណពួកនេះវាបដិសេធពាក្យរបស់សមណព្រាមទាំងនោះដំណើរនោះតើព្រោះហេតុអ្វីខ្ញុំកណាឆ្ងល់អាកន្លែងខ្ទុយនឹងតិចទេបងគ្រូកណាឆ្ងល់ព្រោះហេតុអាដែលគេថាពួកសមណព្រាមទាំងអស់នោះដំណើរនោះតើព្រោះហេតុអ្វីព្រោះថាសមណព្រាមដែលចម្រើនទាំងអស់នេះតែងប្រកាន់និយាយថាមានសញ្ញាក្នុងអនាគតតែងពោលនៅការជាប់ជំពាក់គឺតណ្ហាតែមួយយ៉ាងក្នុងចំណុចនេះតណ្ហាតែមួយយ៉ាងនេះសំដៅដល់តណ្ហាមួយណាហើយដែលគាត់បដិសេធនឹងព្រោះណាព្រោះហេតុអ្វីដែរបងគ្រូសុខណាសាធុសាធុណាព្រោះសមណព្រាមនឹងលោកនៅជាប់ក្នុងអំណាចនៃតណ្ហាព្រោះថាតណ្ហានឹងគឺបើប្រៀបធៀបទៅដូចជាខ្សែដែលចងជាចំណងចងចិត្តរបស់យើងនឹងគឺតណ្ហានឹងគឺទោះបីជាចិត្តរបស់សមណព្រាមទាំងនោះដែល
បានមកណៈមកណៈប៉ុន្តែវានៅតែវិលត្រឡប់មកវិញកណ្ណាណាកាលណាបើរោគវិជ្ជាមិនឃើញទេការមិនកំចាត់ចោលនៅអវិជ្ជាទេតណ្ហាគឺវានៅតែមានយ៉ាងច្រើនបំផុតគ្រាន់តែអាចសង្កត់សង្កិនបានដោយតិចតួចប៉ុន្តែឲ្យជ្រះស្រឡះជាសមុច្ឆេទហ្នឹងគឺវាអត់បានណាលោកម្ចាស់កណ្ណាបងកណ្ណាចឹងហើយបានសមណៈព្រាមដែលលោកបដិសេធបដិសេធគឺបដិសេធអំពីគំនិតរបស់សមណៈព្រាមដែលលោកជាប់ជំពាក់ជាមួយនឹងតណ្ហាហ្នឹងកណ្ណាអញ្ចឹងយើងត្រូវយល់អំពីអត្តន័យនៃថាតើតណ្ហាហ្នឹងគឺវាជាអ្វីកណ្ណាតណ្ហាវាមានកាមតណ្ហាភវៈតណ្ហានិងវិភវៈតណ្ហាអញ្ចឹងកាមតណ្ហាហ្នឹងគឺវាប្រព្រឹត្តទៅក្នុងភូមិទាំង11អញ្ចឹងណាកាមតណ្ហាហ្នឹងប្រព្រឹត្តទៅក្នុងភូមិទាំង11គឺនរោគនាន8រំដៅក៏នរោគបលីក៏ហៅថានិរយៈណានិរយៈនិរយៈនិរយៈហ្នឹងគឺនរោគដល់ទៅទី2គឺតិរិឆានទី3គឺប្រែតទី4អសុរកាយទី5មនុស្សលោកយើងទី6ចាតុមហារាជកាទី7តាវតឹងទី8យាមាទី9ដុសិតទី10នមានរតីទី11បរណមិតសវតីទាំង11ហ្នឹងក៏ហៅថាកាមភពកណាដល់ចាប់ពី12ទៅដល់12ទៅដល់27គឺវាមាន16ទៀតក៏ហៅថារូបភពកាមតណ្ហាទី2ទៀតគឺភវៈតណ្ហាណាភវៈតណ្ហាភវៈតណ្ហាហ្នឹងគឺសំដៅដល់រូបព្រំ16ជាន់គឺចាប់ពីព្រំមេបរិសជាព្រំបារោហេតាមហាព្រំមានឹង3ភូមិ3ព្រំហ្នឹងគឺអ្នកដែលបានបឋមឈាន3ភូមិហ្នឹងហើយទី15គឺបរតាភាទី16អបមាណភាទី17អភសរាហ្នឹងគឺជាភូមិទាំង3ហ្នឹងគឺអ្នកដែលបាននៅទុតិយឈានណាលោកចាទុតិយឈានហ្នឹងគឺបានចូលក្នុងភូមិទាំងហ្នឹងណាហើយចាប់ពីទី18គឺបរតាសុភាទី19អបមាណាសុភាទី20សុភកណ្ហានិងលោកបានតតិយឈានដល់ទីចាប់ពីទី20ទៅដល់ទី27គឺវេហបាឡាអសញ្ញសតអសញ្ញសតទី23អវិហាទី24អតបាទី25សុទ្ធសាទី26សុទ្ធសីទី27អកណិតនឹងគឺលោកបានចតុតិឈានគឺលោកបានដល់កម្រិតនឹងណាភូមិទាំង16ហ្នឹងគេហៅថារូបគឺរូបព្រំរូបព្រំប្រព្រឹត្តទៅក្នុងភវៈតណ្ហាអញ្ចឹងណាចាស់ភវៈហ្នឹងគឺមានរូបមានភពហ្នឹងដល់កាមតណ្ហាវា11ភវៈតណ្ហា16វិភវៈតណ្ហាដែលបានចូលនៅក្នុងពួកអរូបព្រំវាមាន4គឺចាប់ពី28ដល់31គឺអាកាសានញ្ញាយតនៈទី29វិញ្ញាណញ្ចាតយតនៈទី30អកញ្ញាញាយតនៈទី31នេវសញ្ញានេសញ្ញាយតនៈអញ្ចឹងសរុបមកអ្នកដែលនៅក្នុងអំណាចនៃតណ្ហាហ្នឹងគឺត្រូវនៅតែក្នុង
តណ្ហាទាំង3នឹងអញ្ចឹងបានន័យថាដល់ទៅដល់ទោះបីទៅដល់អរូបប្រព្រំទៅហើយក៏នៅតែនៅក្នុងអំណាចនៃតណ្ហានឹងដែរដែលកាមតណ្ហាភវៈតណ្ហាវិភវៈតណ្ហាអញ្ចឹងណាលោកម្ចាស់ណាបងប្រុសអញ្ចឹងហើយបានជាអ្នកនៅក្នុងអំណាចនៃតណ្ហានឹងដូចជាអ្នកដែលបានទៅដល់អរូបប្រព្រំអញ្ចឹងទៅគឺគាត់វាមានទស្សនៈមួយគាត់ថាវាអត់មានកើតវាអត់មានចាស់វាអត់មានឈឺវាអត់មានស្លាប់វាអត់មានសញ្ញាអីជាដើមអាចដោយសារតែគាត់កើតនោះទៅវាអាយុនោះវាបណ្ដឹងថារាប់អមិច្វាវែងពេកទៅលោកចាស់ណាបងក្រណាដល់វែងពេកអញ្ចឹងទៅវាដូចជាអមតៈនៅតំណឹងអញ្ចឹងទៅដល់អញ្ចឹងទៅគឺគាត់វាអត់មានអ្វីដែលហៅថាជាសញ្ញាមិនមានសញ្ញាមិនមែនក៏មានសញ្ញាក៏មិនមែនមិនមានសញ្ញាក៏មិនមែនគឺដែលលោកនៅក្នុងនេវសញ្ញានេះសញ្ញាយតនៈនឹងឯងណាអាយុគាត់មិនមែនតតិចណាដល់84000មហាកាប់ហ្នឹងលោកម្ចាស់ណាអូ8អស្ចារមែនតែនដល់អញ្ចឹងទៅគឺគាត់ជួនកាលទៅគាត់ថាគាត់ប៉ុណ្ណឹងគឺអស់អីហើយគឺសូន្យសងហើយពីព្រោះគាត់អត់មានអីមកកាត់មកផ្ដាច់មកអីតទៀតទេនឹងគាត់យល់តែអញ្ចឹងណាចាគណៈបងនេះតណ្ហានេះគឺបើយើងនិយាយអំពីតណ្ហាដែលកម្រិតនៅក្នុងខ្ពង់ខ្ពស់ហ្នឹងគឺវាមានខ្ពស់អញ្ចឹងហើយមានកណ្ដាលហើយក៏មានវាទាបបំផុតដូចជាតណ្ហានៅក្នុងមនុស្សលោកយើងអញ្ចឹងគឺតណ្ហាយើងដឹងថាតណ្ហាហ្នឹងគឺជាហេតុនាំឲ្យកើតទុក្ខទាំងឡាយទាំងពួងកាលណាបើយើងចង់បញ្កំចាត់បងនៅសេចក្តីទុក្ខទាំងឡាយទាំងពួងវាតោះតែការអស់ទៅនៃតណ្ហាណាលោកម្ចាស់គណៈបងអញ្ចឹងការដែលកាត់បដដាច់នៅតណ្ហាបានវាមានតែការខំប្រឹងចម្រើនខំប្រឹងបំពេញខំប្រឹងដើរទៅតាមគោលមាគារបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូជាម្ចាស់នៃយើងដែលព្រះអង្គទ្រង់ប្រកាសសម្ដែងមកដែលព្រះអង្គទ្រង់បានត្រាស់ដឹងនៅសច្ចធម៌គឺចតុរារិយសច្ចនឹងឯងហើយដែលព្រះអង្គទ្រង់បានត្រាស់ដឹងទៅនឹងហើយដែលជាធម៌ដែលព្រះអង្គរកឃើញទីកាត់ដាច់នៃតណ្ហាបានពីព្រោះព្រះអង្គត្រាស់ដឹងនៅអរិយសច្ចៈអរិយសច្ចៈនេះគឺមិនអាចសាសនាឬសាសនាដតីក្រៅពីព្រះសម្មាសម្ពុទ្ធនឹងរកឃើញគឺមិនមានទេមិនមានទេក្នុងលោកយើងនឹងចឹងហើយបានព្រះអង្គទ្រង់បានត្រាស់ដឹងនៅអរិយសច្ចទាំង4ហ្នឹងគឺទី1គេហៅថាទុក្ខអរិយសច្ចណែគណៈដូចទី2ទុក្ខសមុទ័យធម្មសមុទ័យអរិយសច្ចដល់ទី3និរោធសច្ចនិរោធសច្ចទី4មគ្គសច្ចមគ្គសច្ចឬក៏ទុក្ខនិរោធគាមនីបដិបត្តិណែហ្នឹងហើយអញ្ចឹងទាំង4ហ្នឹងបើបែងចែកមកទៅជាគូជាគូ22ហ្នឹងចាកាលណាទុក្ខអរិយសច្ចៈហ្នឹងបានន័យថាសេចក្តីទុក្ខដ៏ពិតប្រាកដហ្នឹង1ហើយគូរបស់ទុក្ខអរិយសច្ចៈហ្នឹងគឺទុក្ខសមុទ័យកាលណាទុក្ខសមុទ័យហ្នឹងគឺសមុទ័យឬក៏ហៅថាសមុទ័យដែលហៅថាសមុទ័យហ្នឹងគឺជាហេតុបច្ច័យដែលយើងហៅថាសមុទ័យហេតុបច្ច័យឲ្យកើតសេចក្តីទុក្ខហ្នឹងហេតុបច្ច័យឲ្យកើតសេចក្តីទុក្ខហ្នឹងគឺអីគឺតណ្ហាមែនទេណាតណ្ហាជាហេតុឲ្យកើតសេចក្តីទុក្ខទាំងឡាយទាំងពួងទុក្ខទាំងឡាយទាំងពួងបើយើងពោលទៅថាកងនោះវាមានជាតិបិទុក្ខា
ជាតិបតុកខាហ្នឹងគឺជាតិទុកព្រោះកំណើតកំណើតហ្នឹងកើតមកហ្នឹងគឺទុកហ្មងលោកចាស់ណាហ្នឹងហើយហើយមិនមែនទុកនៅពេលកើតងាមកយំវ៉ាហ្នឹងទេវាទុកតាំងពីនៅកកំណើតនៅក្នុងវាកើតទុករហូតមកទៅហើយទេហ្នឹងហើយណាជារីកើតមកហើយជារីពីទុកខាសេចក្តីទុកព្រោះចាស់ក្រំគ្រាណាណាជារីហើយមានព្យាធិពីទុកខាគឺជំងឺម្នាក់ម្នាក់អូឈឺអូឈឺហ្នឹងហើយឈឺសំបីតែអ្នកអត់ឈឺអីសោះត្រឹមតែកើតមុននៅមុខឬក៏ត្រង់តែសក់ស្កូវស្បែកជ្រីវជ្រួយហ្នឹងក៏កើតទុកកតុកកតិញហ្នឹងគឺជារីពីទុកខាព្យាធិពីទុកខាហ្នឹងហើយព្យាធិពីទុកខាដល់មរណំពីទុកខាហ្នឹងគឺសេចក្តីស្លាប់សេចក្តីស្លាប់អីសេចក្តីស្លាប់ហើយទៅកើតទុកទៀតកើតទុកកើតទុកអាអ្នកដែលមិនធន់ស្លាប់នឹងកើតទុកខ្លាចស្លាប់នឹងម្ងណាខ្លាចណាស់ភ័យណាស់នឹងឯស្លាប់ហើយអ្នកខ្លាចគេថាអីអត់ភ័យទេស្លាប់វាមុខទៅស្លាប់ហើយមានអីទៅភ័យណាអានឹងបើបាធុជននឹងនិយាយយោរួចខ្លួនទេហ្នឹងហើយប៉ុន្តែបាទថាជាអរិយបុគ្គលអានឹងយើងជឿជាក់ថាលោកមិនភ័យចឹងមែនណាពីព្រោះលោកបានច្បាស់នៅសច្ចធម៌នឹងហើយណាអញ្ចឹងយើងនិយាយខ្លីទៅខណ្ឌនឹង5ហ្នឹងសង្ខេបពេលអ្នកបញ្ចោបាទាណាខណ្ឌធាតុខារូបវេទនាសញ្ញាសង្ខារវិញ្ញាណខណ្ឌនឹង5ហ្នឹងគឺជាទុកមែនទេគឺជាទុកគឺជាទុកដ៏ពិតប្រាកដដែលហៅថាទុកអសច្ចៈហ្នឹងគឺទុកយ៉ាងពិតប្រាកដមែនណាអញ្ចឹងខណ្ឌ5ហ្នឹងគឺជាទុកចុះហេតុអីបានឲ្យមានខណ្ឌ5មានក្តីទុកហ្នឹងគឺហេតុមកពីណាគឺនិយាយអំពីតណ្ហានេះតែលោកម្ចាស់សួរថាតណ្ហាហ្នឹងព្រោះហេតុបច្ច័យពួកដែលសមណព្រាមដែលយល់នោះគឺដោយសារតែលោកជាប់ជាមួយគឺតណ្ហាហ្នឹងហើយតណ្ហាហ្នឹងដែលតណ្ហាហ្នឹងបានជាហេតុដែលកើតទុកទាំងឡាយទាំងពួងហ្នឹងឯងហើយតណ្ហាហ្នឹងគឺវាមានកាមតណ្ហាប្រព្រឹត្តទៅក្នុងភូមិ11ភវៈតណ្ហាប្រព្រឹត្តទៅក្នុងភូមិ16វិភវៈតណ្ហាប្រព្រឹត្តទៅក្នុងភូមិ4សរុបទៅគឺទាំងអស់ហ្នឹងគឺតាមតណ្ហាទាំង3ហ្នឹងគឺវាមាន31ភូមិមែនទេលោកចាណា31ភូមិហើយប៉ុន្តែ31ប្រុកភូមិនោះវាមានប្រព្រឹត្តទៅខុសគ្នាត្រង់ថាភូមិសัตว์ខ្លះវាប្រព្រឹត្តទៅក្នុងអេកៈវោការភូមិឬក៏ប្រព្រឹត្តទៅក្នុងផ្សេងផ្សេងគ្នាណាចា៎កណាដូចចឹងជើងភូមិទាំងយើងនិយាយលម្អិតភូមិនឹងតិចទៅថាភូមិទាំង10 31ហ្នឹងបើយើងចែកមកវាជាពួកវាតែ3ទេកណាបងគ្រូតែ3ពួកទេពួកទី1ពួកទី1ហ្នឹងពោលដល់លំដាប់ឋានហ្នឹងគឺគេហៅថាកាមភូមិ11រូបភូមិ16អរូបភូមិ4ដែលកណាបានលើកមកហ្នឹងណាហ្នឹងអាហ្នឹងគឺពួកទី1ដល់ពួកទី2លោកពោលអំពីភូមិដោយខណ្ឌក៏ដោយខណ្ឌហ្នឹងវាមាន3គឺបញ្ចវោការភូមិទី2គឺចតុវោការភូមិនិងទី3អេកាវោការភូមិហ្នឹងបើយើងពួកទី2ហ្នឹងគឺចែកចែកចែងខណ្ឌចុះបញ្ចវោការភូមិហ្នឹងមានប្រមាណសัตว์មានប្រមាណគឺវាមានពួកដែលឋិតនៅក្នុងសត្វដែលមានខណ្ឌ5នោះណាភូមិដែលជាសត្វដែលមានខណ្ឌ5ហ្នឹងគឺមាន26មាន26គឺកាមភូមិកាមភូមិហ្នឹងកាមភពហ្នឹងវាមាន11រូបភព16ហ្នឹងដក1ក
ណាដកមួយគឺដកអីគឺដកអាសញ្ញាសัตว์ហ៎កណាណាដកអលែងអាសញ្ញាសัตว์ហ្នឹងដកអាហ្នឹងទៅអញ្ចឹងបានន័យថាបញ្ចវោការភូមិហ្នឹងគឺសัตว์ហ្នឹងមានខណ្ឌ5ហ្នឹងគឺមានចំនួន26ភូមិណា26ភូមិហើយសัตว์ដែលមានខណ្ឌតែ4គេហៅថាចតុវោការភូមិគឺសัตว์ហ្នឹងមានខណ្ឌ4ខណ្ឌ4ហ្នឹងគឺមានចំនួន4ភូមិ4ភូមិហ៎លោកចាស់កណាហ្នឹងហើយគឺអ្នកភូមិដែលមាន4ហ្នឹងគឺអរូបភូមិនឹងតែម្ដងអរូបភូមិទាំង4ហ្នឹងលោកចាស់កណាកណាអញ្ចឹងគឺអរូបភូមិហ្នឹងគឺចាប់ពីអាការសាណញ្ចាយតនាវិញ្ញាណញ្ចាយតនាកញ្ចញ្ញាយតនានេវសញ្ញានេសញ្ញាយតនាហ្នឹងគឺលោករាប់ថាជាជាសត្វដែលមានខណ្ឌតែ4ទេខណ្ឌតែ4ទេមិនចឹងលោកចាស់ណាណាខណ្ឌតែ4ទេហើយខណ្ឌតែ4ហ្នឹងគឺវាមានអីខ្លះគឺវាមានវាអត់មានរូបមែនទេក្លាពួកអាឡែងអរូបព្រំទាំង4ហ្នឹងគឺវាគ្មានរូបនឹងឯងក្រៅពីហ្នឹងគឺវាមានទាំងអស់ហ្នឹងហើយហើយអាខាងលើមិញបញ្ចវោការភូមិគឺវាមានខណ្ឌ5ដូចគ្នាតែមានខណ្ឌ5ដូចទាំងអស់គ្នានឹងឯងអញ្ចឹងបានន័យថាចាប់ពីរួតេរិឆានប្រែតអសុរកាយហើយឆកាមាវចរសួរ6ហើយនឹងរូបព្រំ16លើកលែង1អានឹងគឺបញ្ចៈហៅថាបញ្ចវោការភូមិភូមិមានខណ្ឌ5ឯទី3គឺអេកាវោការភូមិដែលមានខណ្ឌតែ1គឺមានតែ1ឯងគឺតែ1មានតែ1គឺអា1ដែលសំតោសគឺ1ដែលដកចេញពីរូបព្រំគឺអសញ្ញសัตว์នឹងឯងគឺភូមិហ្នឹងគឺមានតែ1គឺអសញ្ញសត្តាអញ្ចឹងបាននៅក្នុងធម៌យ៉ាងកេញគេអាចទឹះឲ្យបានដែរតាអសញ្ញសត្តានៅក្នុងយ៉ាងកេញមានតាណានេះគឺពួកទី2អញ្ចឹងភូមិហ្នឹងវាមាន31ភូមិបើបែកចេញជាពួកមាន3ពួកអញ្ចឹងពួកទី1ទី2ហ្នឹងយើងបានពោលហើយពួកទី3គឺបែកចេញជាខណ្ឌ3មានខណ្ឌមាន3លោកចាស់ពោលដោយខណ្ឌមាន3គឺសំតោសអាហ្នឹងហើយហើយពោលដោយសញ្ញាមាន3ណាពោលដោយសញ្ញាមាន3នឹងសូមបញ្ជាក់ម្ដងទៀតតកតងទៅនឹងលោកយើងទាំង31ភូមិ31ឋានហ្នឹងបែងចែកចេញជា3ពួកណាដែលពួកទី1គឺពួកទី1ហ្នឹងគឺមាន3កាមភូមិ11រូបភូមិ16អរូបភូមិ4ពួកទី2ពោលទៅដោយខណ្ឌមាន3គឺបញ្ចវោការភូមិទី2ចតុវោការភូមិទី3ឯកវោការភូមិដល់ទៅពួកទី3ពួកទី3ហ្នឹងពោលដោយសញ្ញាមាន3ណាគឺសញ្ញិភូមិសញ្ញិភូមិហ្នឹងគឺមាន29ភូមិអសញ្ញិភូមិមានតែ1ភូមិទេដល់នេវសញ្ញានេសញ្ញាភូមិដែលអាហ្នឹងក៏មានតែមួយដែរលោកចាណាមានតែមួយដែរហ្នឹងហើយមានតែមួយដូចគ្នាអញ្ចឹងយើងដក2ហ្នឹងចេញទៅ
គឺក៏ជាពួកមួយទៀតដែរលោកចាស់ណាហ្នឹងយើងចាំអត់ប្រកេនជូនតិចចុះតែពួកទីមួយគេហៅសញ្ញីភូមិហ្នឹងគឺភូមិហ្នឹងវាមាន29ហ្នឹងគឺណាខ្លះគឺការមកភពទាំង11ហ្នឹងភពទាំង11ក៏គ្រាន់ពីនរោប្រែតរហូតដល់បរិណិមហ្នឹងហ្នឹងយកទាំងអស់ដល់ទៅរូបប្រព្រំ16ហ្នឹងដកមួយទៅដកអសញ្ញសត្វមួយទៅហ្នឹងហើយអញ្ចឹងហើយក៏នឹងអបាយភូមិនឹងសំតោសនឹងអរូបភូមិយក3ដកមួយណាដកមួយតែហ្នឹងបានមានទាំងអស់សរុបទៅគឺមាន29ភូមិមាន29ភូមិដល់ពួកទី2នៅក្នុងពួកទី3ហ្នឹងគឺអសញ្ញីមួយសញ្ញីអសញ្ញីនៃអសញ្ញីហ្នឹងហើយតែនឹងគឺយកតែអសញ្ញិសັດនឹងមួយដល់នៃវសញ្ញិយកខ្ពស់ជាងគេនៅក្នុងហ្នឹងហើយអញ្ចឹងគឺបើរាប់ដោយភូមិដោយអីគឺយ៉ាងដូចឆ្នេះឯងហើយរឿងទាំងអស់នេះយើងលំអិតនៅក្នុងបត្រៃ3ដកយើងត្រូវសិក្សាឆ្វេងយល់ទាំងអស់គ្នាទើបយើងអាចដោះស្រាយនៅទឹកធិរបស់មនុស្សសលោកយើងនឹងគឺអ្នកដែលគេលំអិតទៅគេគិតអំពីរឿងសត្វមានខណ្ឌសត្វអត់ខណ្ឌសត្វមានសញ្ញាសត្វអត់សញ្ញាអញ្ចឹងបានជាពលរដ្ឋយើងតាតាយាយយាយប្រសងមួយចំនួននេះអង្គុយទៅជជែកគ្នាផឹកទឹកតែទៅជជែកគ្នាវល់អំពីរឿងថាអពូអសញ្ញពូអសញ្ញីសត្វគ្មានសញ្ញាគ្មានអីផងអត់ទឹះបានអត់នោះហ្នឹងហើយធ្វើបន់ធ្វើទៀនឲ្យបានអត់ហ្នឹងហើយអញ្ចឹងនៅក្នុងហ្នឹងយើងវិភាគមើលទៅថាតើពួកហ្នឹងមានបន់មានកសលបានអាស្រ័យទៅលើយើងពិនិត្យពិច័យមើលពិនិត្យពិច័យមើលថាតើពួកនឹងហេតុអីបានធ្វើបន់ឲ្យបានឬមិនបានពោះវានៅក្នុងតណ្ហាដដែលកាលណានៅក្នុងតណ្ហាវាអត់ទៀងតើអត់ទៀងវានឹងដល់ពេលណាមួយវានឹងមកវិញណាលោកចាស់ណាវាអត់បាត់សូន្យអត់បានទៅដល់បរមសុខគឺព្រះនិព្វានទេកាលណានៅវែងឆ្ងាយតទៀតណាលោកចាស់ប៉ុន្តែយើងដល់ពេលវេលានឹងស្លេះកម្មវិធីសិក្សាប្រតិបត្តិដកសំប៉ុណ្ណឹងលោកចាស់សូមប្រគេនជូនបុណ្យកុសលដល់ប្រកាណាម្ចាស់ញោមញាតិពុទ្ធបរិស័ទឲ្យបានឆាប់រួចចាក់ទុកគ្រប់អង្គគ្រប់គ្នាអ្នកទាំងឡាយទាំងបរិសទាំងស្ត្រីនោះចូលបាននៅប្រយោជន៍បាននៅសេចក្តីសុខចូលចម្រើនក្នុងព្រះពុទ្ធសាសនាចូលកុំឲ្យមានរោគឲ្យបាននៅសេចក្តីសុខព្រមទាំងយិតទាំងឡាយគ្រប់គ្នា